นิ่งชมเปิดสร้างสมกรุบหนึ่งจุดเรียบสู้ตัวแต่สิ่งที่จนจิตติเมตรัยสภากรรมการการวิธีการเปิดระบบตูตูบีทีวีการวิธีการเปิดแต่เลือกลางในประเทศระบบทำไมเลือกมาบังหันจุลุกเนี่ยจิพิเศษในจงสัปดาห์ยังก็มีการฉลายตอบหนึ่งประกาศสังคมนโยบายประจำสัปดาห์ระบบบีทีวีพองได้หายการวิธีการเปิดในขนมสัปดาห์นี้ยังในบรรต้อในตามด่านในปัญหาจุ่มลูกปรุงแดนกัมพูชีไทยได้หมอกดอยไปนี่คือยังมีการโปร่งเปรียงสันติภาพจมูกขณีแต่ตรงแต่ในการโปร่งเปรียงนี่คือการอนุวัตในการโปร่งเปรียงดำนาการในการอนุวัตในการโปร่งเปรียงนี่คือจิตพิบจำใบครั้งนะดับใบเอามีสันติภาพประกาศการล้างจมูกปฏิตังปีโดยเฉพาะในขนมสัปดาห์นี้ยังประต่อตามด้านในการโปร่งเปรียงนี่ก็โดยจีการจบไซน์ในปอเดมีนจิจรันแต่แปะปอนแต่หนึ่งปัญหากัมพูชีหนึ่งไทยหายขนมรูปนิวกระดิยัวระบการวิธีระบอบเยื้องคือโลกส่วนสรีรัฐาประเทศกรมปรึกษาพิบ้านในเวทีการสันติภาพกัมพูชีอาญาจุกจมูกโลกรัฐาแต่เราจมูกโซโลรัฐาจ้ะบ้านสมทบจุกนี้จะทำไมในขนมสัปดาห์นี้โดยบ้านจมูกจุนคลาคลาแต่ดาวตัวแต่สิ่งจนจักทาในขนมสัปดาห์นี้ยังต่อเพียจ้ะยังต่อปีสัปดาห์มุนเรียกดังให้ทากิจโปร่งเปรียงสันติภาพเมียนจมูกขณีระเบียงกัมพูชีหนึ่งไทยให้ทั่วล่างโดยเมียนในสะไซดอทมจะคือประเทศในสหรัฐอเมริกาโดนัลด์ทรัมป์นั้นไอกระดามอันวาอิบราฮิมในยุโรปในประเทศมาเลเซียทั่วล่างในมาเลเซียคือศึกในทางการโกลาลัมปัวหรือจึงหายแต่กิจโปร่งเปรียงสันติภาพนั้นบานเจ้าในทั้งที่มาภัยประมวยใครตุลาชนะปีปอนมาภัยปรำหมอกดอยเป็นนี่คือดำนาการในการอนุวัตเลือกรัฐาตามด้านหนึ่งการจับรำยังไม่ได้ผู้หมอกดอยสัปดาห์นี้มีการวิวัฒน์ทำไมประเทศไทยจ้ะบ้านสมกรุบจุดบีบสู้ดอลบองปอนปลอดแต่กระปงตามด้านเทศนากรรมที่เป็นนี่ได้ยืงตามด้านเมืองอปีการอนุวัตในเรือสกัดไทยการรวมสดายปีกิจโปร่งเปรียงสันติภาพกัมพูชีหนึ่งไทยแต่นายกรัฐมนตรีสมเด็จทัพเดย์คนมาได้หนึ่งนายกรัฐมนตรีไทยลูกอนุทินบันเจ้าหัดเลขาการปีทั้งไงตีมาภัยผมมวยใครตัวลากระลองเตอร์ในตีกรงกลาลัมปูจมพูมุกประเทศในทัพเดย์ดรัมสหรัฐอเมริกหนึ่งลุนนายกรัฐมนตรีอันวาอิบราฮิมนายกรัฐมนตรีในประเทศมาเลเซียนั้นยังเคยท่าหมดดอลไทยนี่คือท่าเวียมเมียนกับไหลคลาคือท่าบานอนุวัตเตยจมูกขณีให้บานให้กับไหลคลาคือท่าเวียมเมียนการตานตั้งในขนมการอนุวัตให้การตานตั้งนี่คือเหมือนแมนการล้างปีเพียกีกัมพูชีตีคือในใต้เพียกีไทยดอกได้เพียกีไทยนั่นคือจังสำได้แต่เลือกองทัพโยธีระบอบไทยให้นั่งนายกรัฐมนตรีไทยได้บานเจ้าขัดเลขาโดยใช้หักโดยเชียอัดเมียนอำนาจจุบรุ่งเอาโยธีระบอบคล้วนกุรบตามเอาไว้ได้ให้ท้าเชียกิจโปร่งเปรียงหรือก็เชียสกัดไทยการร่วมดับใบไปจับในตุ่มน้อประดับประวัติตุ่มน้อปัญหาปรมแดนเชียนแต่เราการดักสลายโดยสันติวิธีจมูกขณีปีพรุ่งยังเคยท่าเพลียมกลายเป็นได้มีการเจ้าหัดเลขาให้ยืงสังคมท่ากิจโปร่งเปรียงโจรจิตทอร์มีให้คือรอลเอาไว้ในบ้านไอกับพี่พนิษฐ์บ้านอนุวัตก็ปัจจัยตอนแต่มีการจุ่มรุ่งคลั่งคล้าเป็นเต้นปีบรรดากรมเนี่ยอังเกตการได้เชียอนุปอนโยธีระบบอาเซียนจอดตัวการตอลแต่มาดองให้มาดอลไงนี่เป็นวิเลียนนี่คือกิจโปร่งเปรียงที่บ้านโจรจิตทอร์มีเลือดดับไงให้กองทัพกัมพูชีดับผมไปเนี่ยได้ในไซซอลกลายเป็นได้จับจุ่มรึดกองทัพกัมพูชีมาภัยเนี่ยเติบดอกเลงปีเนี่ยให้ซอลดับผมไปเนี่ยนู้นก็อัดตอนตัวการดอกเลงที่หมดที่ปีในขนมสถานภาพนี่กิจโปร่งเปรียงบ้านไอกับเพียบคณีไตรไตบรรจับในรอลกาเฉลียนเปลี่ยนกรุบรูปเพียบให้ตกลัดตะเพียบเอาคณะกรรมการกิจการปรมแดนกุกจมรอกัมพูชีไทยช่วยการดอกสลายวอเวงนั่งตกลัดตะเพียบเอาคณะกรรมการกิจการปรมแดนตูเตอร์ GBC นำไปช่วยการปิดนัดเมืองตามลำบอนนั่งตามบรรดาปฏิบัติปรมแดนจอบนี้ก็ปัญไตยังเคยท่าเพียกียุทธิไทยในแต่อัดกรุบในแต่อัดกรุบยังเคยท่าในแต่บรรต้อสกามอภิบเฉลียนเปลี่ยนบ่มเปลี่ยนเลือดตึกใดอัฐบไตเพียบประวัติกัมพูชีได้รวมลบเตอนั้นแกหาท่ากิจโปร่งเปรียงสันติภาพนี่ให้ยังเคยท่าโยธีไทยเมื่อเป็นจีการกองทัพโยธีไทยบานใจเมาในยืนในเรือบรรดาซาปอดเมียนระบอบไทยคือเลือกล้างเพื่อเอาเมียนจมงอลการล้างซาจิตทำไมมาดองเทียนในเปได้โยธีภูมิเพียปีระบอบไทยทำไมนั่งกดล้างในยืนท่าเอาไว้คือมันอาจอนุวัตการดอกเลงกองทัพกัมพูชีดับผมไปเนี่ยบานเพลียมเด้หรือเกิดนะกองทัพไทยประเทศไทยมันตอนบานกรุบกรองประสาทตากระใบลางวิ่งนี่การจบสายภาษาปอมินไทยคือจะ
ការចុះផ្សាយរបស់សារព័ត៌មាន The Nation របស់ថៃ ចា៎ អញ្ចឹងការលើកឡើងនេះយើងសួរវិញថាតើកិច្ចព្រមព្រៀងដែលបានចុះហត្ថលេខានៅថ្ងៃទី26 ខែតុលាឆ្នាំ2025ដែលពេលនេះសូម្បីតែប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump ក៏គាត់កំពុងតែខ្លំមើលដែរខ្លំមើលការអនុវត្តកិច្ចព្រមព្រៀងនេះដែរហើយសូម្បីតែលោកប្រធានាធិបតី ស៊ីជីនពីងនៃសាធារណរដ្ឋប្រជាមានិតចិនដែលគាត់បានគាំទ្រនៅសេចក្តីថ្លែងការណ៍រួមនេះហើយគាត់គាំទ្រវត្តមានរបស់លោកត្រាំដែលបានមកធ្វើធិបតីក៏គាត់កំពុងតែពិនិត្យតាមដានមើលការអនុវត្តទាំងពីរដែរគឺកម្ពុជានិងថៃប៉ុន្តែយើងមិនមែននិយាយក្នុងរូបភាពថាអួតកម្ពុជាឬការពារភាគីកម្ពុជាយើងទេប៉ុន្តែកម្ពុជាយើងបានធ្វើមែនដោយសុចរិតដោយត្រឹមត្រូវហើយចង់ឲ្យមានការអនុវត្តនឹងគឺទាំងអស់គ្នាដើម្បីបញ្ចប់បញ្ហាវិលទៅរកភាពប្រក្រតីវិញក៏ប៉ុន្តែមកដល់ថ្ងៃនេះយើងឃើញថាចំណុចដែលវានៅតានតឹងវានៅតែតានតឹងដដែលប៉ុន្តែយ៉ាងណាក៏ដោយយើងទទួលស្គាល់ថាបន្ទាប់ពីមានកិច្ចព្រមព្រៀងចុងក្រោយថ្ងៃទី26ខែតុលាឆ្នាំ2025ក្រោមអធិបតីភាពលោក Donald Trump និងលោក Anwar Ibrahim នៅប្រទេសម៉ាឡេស៊ីហ្នឹងយើងឃើញថាកិច្ចការមួយចំនួនហ្នឹងគឺថាយើងបានធ្វើទៅវាទៅជាមួយគ្នាហើយទោះបីជាតឹងទោះបីជាលំបាកហើយលំបាកនឹងបង្កឡើងដោយកងយោធាទាហានថៃក៏ដោយក៏ប៉ុន្តែវាទៅជាមួយគ្នាហើយតែយ៉ាងណាក៏ដោយក៏យើងមិនចង់ឲ្យវាយឺតយ៉ាវទៀតដែរយើងចង់ឲ្យវាលឿនដើម្បីបញ្ចប់បញ្ហានេះឲ្យបានដោយការរំពឹងទុកនិងការជំរុញពីសហគមន៍អន្តរជាតិមកដល់ថ្ងៃនេះយើងឃើញថាប្រទេសមហាអំណាច3ហើយដែលបានចេញសេចក្តីថ្លែងការណ៍ជំរុញឲ្យកម្ពុជានិងថៃសហប្រតិបត្តិការគ្នាក្នុងការគោរពនៅអធិបតេយ្យភាពនិងការដោះស្រាយឲ្យស្របតាមកិច្ចព្រមព្រៀងថ្ងៃទី26យើងឃើញប្រទេសអាមេរិកគឺសិទ្ធិវិមានបានចេញមុនគេបន្ទាប់មកទៀតគឺលោកប្រធានាធិបតីចិនលោកស៊ីជីនពីងលោកបានគាំទ្រឲ្យជំរុញឲ្យថៃទៅសហប្រតិបត្តិការជាមួយកម្ពុជាដើម្បីអនុវត្តកិច្ចព្រមព្រៀងឥឡូវនេះថ្មីនេះគឺថាប្រធានាធិបតីបារាំងក៏បានចេញដែរនៅសេចក្តីថ្លែងការណ៍ជំរុញឲ្យភាគីថៃប្រទេសថៃត្រូវតែសហការជាមួយកម្ពុជាអនុវត្តកិច្ចព្រមព្រៀងនេះឲ្យបានហើយក្រៅពីហ្នឹងមានបណ្ដាប្រទេសជាមិត្តរបស់អាស៊ានជាច្រើនទៀតដែលគេបានគាំទ្រហើយគេជំរុញឲ្យថៃនិងកម្ពុជាត្រូវតែអនុវត្តឲ្យបានពេញលេញហើយកម្ពុជាគឺយើងអនុវត្តកន្លងមកគឺថាយើងអត់មានប្រកែកទេអ្វីដែលជាការជំរុញរបស់សហគមន៍អន្តរជាតិជាពិសេសគឺយើងចង់ឲ្យវត្តមានរបស់អន្តរជាតិចូលមកឲ្យកាន់តែច្រើនមើលឃើញថាអ្នកណាដែលអនុវត្តបានច្រើនជាងគេលើការព្រមព្រៀងគ្នាតាំងពីបាត់ឈប់បាញ់រហូតមកដល់ពេលមានកិច្ចព្រមព្រៀងសន្តិភាពថ្ងៃទី26ខែតុលាឆ្នាំ2025នេះអញ្ចឹងសរុបសេចក្តីជារួមកិច្ចព្រមព្រៀងនេះមកដល់ថ្ងៃនេះគឺរយៈពេលជាង10ថ្ងៃហើយចា៎កម្ពុជាបានចាប់ផ្ដើមតាំងពីភ្លាមរាប់ទាំងការសម្រួលយុទ្ធោបករណ៍កងទ័ពរាប់ទាំងការអនុវត្តពីមុនកន្លងមកដែលយើងនៅស្ងៀមយើងអត់ព្រមតបតហើយយើងពន្លត់ភ្លើងសង្គ្រាមកុំឲ្យមានផ្ទុះសង្គ្រាមសារជាថ្មីរាប់ទាំងការអំពាវនាវឲ្យសហគមន៍អន្តរជាតិចូលមកដើម្បីជួយអន្តរាគមន៍ដើម្បីជំរុញឲ្យធ្វើយ៉ាងម៉េចមានការគោរពឲ្យស្មើភាពគ្នាព្រមគ្នាជាមួយគ្នាដើម្បីកុំឲ្យមានទំនាស់សារជាថ្មីភាពតានតឹងសារជាថ្មីប៉ុន្តែយើងនៅតែនិយាយដដែលថាមកដល់ថ្ងៃនេះសារព័ត៌មានថៃយោធាថៃនិងភាគីរដ្ឋាភិបាលថៃជាពិសេសគឺរដ្ឋាភិបាលថៃយើងនៅតែចោទសួរថាតើរដ្ឋាភិបាលថៃដែលចុះហត្ថលេខាជាមួយកម្ពុជាជាមួយនឹងរដ្ឋាភិបាលកម្ពុជាក្លាយជាតំណាងពេញសិទ្ធិនៃរដ្ឋាភិបាលនិងប្រជាជនថៃដើម្បីអនុវត្តដែរឬយ៉ាងណាពីព្រោះបណ្ដាញសារព័ត៌មាននៅក្នុងប្រទេសថៃនិងយោធាថៃនៅតែបន្ថែមបន្ថយពាក្យនៅតែក៏ឃ្លើននៅសកម្មភាពមួយចំនួនហើយសកម្មភាពនេះការក៏ឃ្លើននេះគឺជាសកម្មភាពជាក់ស្ដែងវាមិនមែនជាសកម្មភាពគ្រាន់តែនិយាយតែមាត់ទេគឺថាសកម្មភាពជាក់ស្ដែងនៅលើដីជាក់ស្ដែងដូចជាការមកឈូសឆាយនៅលើតំបន់ដីដែលគេហៅថាលើអធិបតេយ្យភាពបូរណភាពរបស់កម្ពុជាហើយដែលត្រូវបានជំរុញឲ្យមានការអនុវត្តដើម្បីរងចាំមានការវាស់វែងរុករកបង្គោលព្រំដែនត្រឹមត្រូវមួយកុំឲ្យមានការបាត់បង់ទាំងសងខាងដែលយើងនិយាយថាយើងក៏អត់ត្រូវការឲ្យបាត់បង់ហើយយើងក៏អត់ត្រូវការឈ្លានពានគេប៉ុន្តែផ្ទុយទៅវិញសកម្មភាពដែលកន្លងមកយើងបានបញ្ជាក់ថាគេឈ្លានពានយើងគេរំលោភយើងគេនៅតែបន្តកន្លែងនេះហើយដែលយើងចង់ឲ្យមានការពិនិត្យមើលពីសហគមន៍អន្តរជាតិឬក៏ប្រទេសដែលជា
ฮัตเลยไข่เนี่ยคือประเทศมาเลเซียหนึ่งประเทศสหรัฐอะไรเนี่ย จ้ะ จุ่มรุ่นอย่างไม่เอาเพียงกี่ไทยตรอยไปกรบในเกี่ยวกับท่าสกายไทยการร่วมหรือไก่โปร่งเปลี่ยนสันแต่เพียงหรือข้าวท่ากลาลาปูพิสอะคอร์ดนั่งไอ้บ้านเป็นเล่นต่างออกเนี่ยแต่ไม่เป็นจับปัญหาจมูกเนี่ย ចានេះជាជ្រុងមួយដែលលោករដ្ឋាភិបាលមើលឃើញអំពីដំណើរការនៃការអនុវត្តនៅកិច្ចព្រមព្រៀងសន្តិភាពដែលមានជាមួយគ្នាដែលបានចុះហត្ថលេខារវាងនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025កន្លងទៅនៅប្រទេសម៉ាឡេស៊ីចំណុចមួយទៀតដែលលោករដ្ឋាពាក់ព័ន្ធទៅនឹងកិច្ចព្រមព្រៀងសន្តិភាពនោះគឺបានបញ្ជាក់យ៉ាងច្បាស់អំពីការទទួលយកចានៅលទ្ធផលនៃកិច្ចប្រជុំ GBC JBC និង RBC ហើយចំពោះអ្វីដែលជាជំហររបស់កម្ពុជារបស់យើងគឺយើងបានបង្ហាញពីជំហរនៅក្នុងការអនុវត្តតាមរយៈថ្ងៃទី26ខែតុលាម៉ោង9យប់យើងមានការកែសម្រួលយុទ្ធបកធនធ្ងន់នឹងជានិមិត្តរូបហើយក្រោយមកគឺនៅថ្ងៃទី31ខែតុលាឆ្នាំ2025កិច្ចប្រជុំ RBC ដែលធ្វើឡើងជាកិច្ចប្រជុំពិសេសរវាងយុទ្ធភូមិភាគទី4កម្ពុជាជាមួយនឹងយុទ្ធនៅភូមិភាគ2របស់ថៃនោះគឺបានវិភាគសាគ្នានៅក្នុងការកែសម្រួលនៅយុទ្ធបកធនធ្ងន់បំផ្លិចបំផ្លាញចេញពីតំបន់ចំនួនអញ្ចឹងយើងឃើញថានៅក្នុងនោះគឺកិច្ចប្រជុំស្មារតីនៃកិច្ចប្រជុំបានកំណត់នៅក្នុងការកែសម្រួល3លើកបានន័យថា3ជំហាននៅក្នុងដំណាក់កាលទី1អញ្ចឹងបានធ្វើឲ្យថ្ងៃទី1ខែវិច្ឆិកាយើងឃើញហើយកម្ពុជារបស់យើងគឺមានការផ្សាយផ្ទាល់តែម្ដងរូបភាពយើងឃើញមានក្រុមអ្នកសង្កេតការអាស៊ានបានចុះទៅពិនិត្យមើលផ្ទៀងផ្ទាត់ដោយផ្ទាល់នៅការកែសម្រួលយុទ្ធបកចេញពីតំបន់ចំនួននៅថ្ងៃទី1ខែវិច្ឆិកាហើយនៅក្នុងសប្តាហ៍នេះថ្ងៃទី8ខែវិច្ឆិកានឹងមានការសម្រួលយុទ្ធបកជាជំហានទី2នៅក្នុងដំណាក់កាលទី1ហើយការធ្វើនេះ3លើកគឺចាប់ពីថ្ងៃទី1ខែវិច្ឆិការហូតដល់ថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2025លោករដ្ឋាភិបាលមានការចាប់អារម្មណ៍នឹងមើលឃើញយ៉ាងណាដែរចំពោះកម្ពុជារបស់យើងដែលមានការកែសម្រួលយុទ្ធបកAOT ក៏បានពិនិត្យមើលផ្ទៀងផ្ទាត់ដោយផ្ទាល់ហើយយើងក៏បានផ្សាយផ្ទាល់និងបង្ហាញទៅកាន់ប្រទេសកម្ពុជារបស់យើងទាំងមូលរួមទាំងពិភពលោកផងដែរតាមរយៈសារព័ត៌មានរបស់យើងពីជំហរនៅក្នុងការអនុវត្តរបស់កម្ពុជាការកែសម្រួលនៅយុទ្ធបកអាវុធធនធ្ងន់អាវុធបំផ្លិចបំផ្លាញទាំងអស់នេះចេញពីតំបន់ដែលមានបញ្ហាចំនួនជាមួយគ្នានោះចា៎បាទជាការបង្ហាញនៅឆន្ទៈស្មោះត្រង់នៅក្នុងការគោរពឲ្យបាននៅកិច្ចព្រមព្រៀងសន្តិភាពថ្ងៃទី26ខែតុលាឆ្នាំ2025គឺកម្ពុជាបានធ្វើច្រើនមែនទែនចា៎មែនទែនគឺសហគមន៍អន្តរជាតិជាពិសេសគឺអ្នកអង្កេតការណ៍នៃអនុព័ន្ធយោធាអាស៊ានក៏ដូចជាពិភពលោកដែលគេផ្ដោតលើបណ្ដាញសារព័ត៌មានរូបភាពផ្សាយផ្ទាល់ពីកម្ពុជាក៏គេអាចមើលឃើញដែរថាឆន្ទៈរបស់កម្ពុជានៅក្នុងការអនុវត្តកិច្ចព្រមព្រៀងគឺដើម្បីពិតប្រាកដដើម្បីបញ្ចប់ទំនាស់បញ្ហាព្រំដែនហើយដើម្បីនាំមកនៅព្រំដែនរវាងកម្ពុជាថៃមួយដែលមានសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍយើងឃើញហើយគឺថាកងទ័ពកម្ពុជាគឺធ្វើទាំងយប់ហ្មងបាទទាំងយប់ហើយអញ្ជើញក្រុមអ្នកអង្កេតការណ៍អាស៊ានទៅពិនិត្យមើលដោយផ្ទាល់ហើយមានជំហានជាបន្តហើយបើយើងសរុបអំពីការអនុវត្តយើងនៅតែនិយាយបានថាកម្ពុជាអនុវត្តបានច្រើនជាងចា៎ហើយកម្ពុជាបានធ្វើតែម្ដងយើងនិយាយយើងធ្វើនៅចំពោះមុខអន្តរជាតិក៏ប៉ុន្តែសរុបមកដល់ថ្ងៃនេះយើងក៏តាមដានដែរពីសកម្មភាពបាទខ្ញុំក៏តាមដាននៅខាងប្រទេសថៃគឺឃើញថាมันមានការឆ្លើយតបណាមួយឲ្យស្មើនឹងជំហានដែលកម្ពុជាបានធ្វើវាឆ្លើយតបដែរតែឆ្លើយតបវាយឺតហើយវាតិចណាហើយក្នុងហ្នឹងគឺថារូបភាពនៃការដកនៅសពាវុធធនធ្ងន់ពីតំបន់ទំនាស់ព្រំដែនគឺថាឃើញយើងធ្វើបានលឿនបានច្រើនហើយយើងមានជំហានជាដំណាក់កាលបន្តដែលយើងបានធ្វើជារៀងរហូតនឹងបដិញ្ញាចិត្តធ្វើជាបន្តក៏ប៉ុន្តែនៅខាងភាគីថៃគឺថាការដកហ្នឹងគឺថាវាមានចំនួនតិចជាងយើងទី1រូបភាពនៃចំនួនអាវុធដែលយើងតាមដានមើលចាក់ស្ដែងហើយមានការលាក់លៀមមិនផ្សាយជាចំហទី1ទី2យើងឃើញថានៅមានទំនាស់បញ្ហានយោបាយឬក៏បញ្ហាផ្ទៃក្នុងរវាងកងទ័ពថៃនឹងថាអ្នកខ្លះព្រមថាដកអ្នកខ្លះមិនព្រមថាដកដូចជាករណីលោកអានូទីនចឹងពេលដែលគាត់ចុះហត្ថលេខានៅប្រទេសម៉ាឡេស៊ីជាមួយកម្ពុជាថ្ងៃទី26រួចហើយខែតុលារួចហើយហ្នឹងគឺថាគាត់បានផ្ញើសារមកប្រជាជនថៃរបស់គាត់ហើយគាត់ប្រកាសថាតំបន់ខ្លះគឺថៃបានប៉ះពាល់ឈ្លានពានដល់អធិបតេយ្យភាពរបស់កម្ពុជាហើយតំបន់ខ្លះគាត់និយាយថាអាចកម្ពុជាប៉ះពាល់ឈ្លានពានអធិបតេយ្យភាពប្រទេសគាត់គឺប្រទេសថៃចំណុចនេះត្រូវបានប្រតិកម្មពីមហាជនថៃពីប្រជាជនថៃថាលោកអានូទីននឹងមកកាន់ជើងកម្ពុជាថា
ไทยเชียนเปลี่ยนการไปยืนละโหดเราเป็นตลับมาดอนบางก็กดสมตัวประชาชนกดให้กดโดยเชื่อมันยกจัดตุกดักในโครงการจุ่มรุ่งเอาเมียนการอนุวัตเป็นเล่งเลยการโปร่งเปลี่ยนในบ้านโปร่งเปลี่ยนจุหันในคายจุ่มมวยนี่จังให้บ้านดำนาการในการอังเกตบอกชมต่อให้ชมเชื่อท่าเนี่ยตามด้านอัตติที่ก็กดมือเคยโดยชมไหนคือถ้ากัมพูชีบ้านถวยชราญเชียงกัมพูชีเมียนชันเตะสมอตรังมดมอมบ้านล้อในโครงการดอกหนึ่งสำรวจยุทธปกรณ์ได้อาวุธทุนทวนปีดับบันปรมแดนปันไตจำนายคางไทยคือถ้ายืดให้ติดมือเตยคือถ้ามาดอนไทยนี่โดยอัตราบานปีเพียดับหรือก็ไอ้บอกกัมพูชีได้กัมพูชีบ้านถวยละอชราญให้ปันไตเอาไว้ได้ชื่อตำนุกจัดคือกัมพูชีบ้านด้านในตำนุกจัดบ้านล้อในเรื่องการปรมเปลี่ยนใครตีมาไพ่ปบุ้ยใครตัวลายชนำปีปอนมาไพ่ปรามนี่คือการปรมเปลี่ยนที่ในจุดพวกมกประเทศนี้ทำไปได้สหรัฐอเมริกได้เชื่อประเทศมหาอำนาจเชียงไฮ้คือยังอ้างอย่างยี่บานท่าสหรัฐอเมริกอย่างคลอมอย่างยี่ท่าเชื่อเชื่อไม่ระบอบประเทศไทยก็เรามองนั่นคือเชื่อเนี่ยเมื่อการเข้าตรึในขนมการอนุวัตระบอบประเทศไทยคนไอ้เช่นประเทศไทยคนไอ้เลือกนี่ก็เคยท่าเวียมันซื้อปังให้ในเพียบกระเอิดกระโตมได้เวียช่วยจุลเวียเกินจุลเวียปันไตเวียเนื้ออาจจะรักยืดยาวมันจังถือบ่ากงแต่ถือได้ปันไตมันจังถือให้มาดอนไทยที่เทียดยังเคยท่าเสกในทางก้าบานโจลจะโทรเมียนเวียเชียงดับไงเหรอให้สกัมมาเพียบในการสำรวจอาวุธยุทโธปกรณ์ทุนทวนกัมพูชีบานถือปีดองให้อย่างติดเลือกตีมวยคือเชื่อในมันตรูปในยุบไทยตีมาไพ่ประมวยไพ่เปิลไข่ตัวลาก็ลองเต้ให้เลือกตีปีในไทยตีมวยไข่วิจิกาหนึ่งเตรียมเพื่อเลือกตีใบในไทยตีผมใบไข่วิจิกาหนึ่งเมียนเชื่อบรรทอบเจียดปัจจัยทางไทยวันเมียนสเก็ตยูวันเมียนแผนการปังไฮชิบาลวาทาเตยชันเตะกะดอกประมวลอาวุธทุนทวนเจนปีปรุงได้นั่งเมียนเกท่าการไปที่ชิบาลวาโดยการไปชี้วันเมียนให้มวยเป็นเจ็ดคือท่าการทอดทรายดังใบปังไฮเอามาหาจนแต่ตัวบานปอดเมียนเคยจะบ้านหนึ่งพนัยคือเมียนแหละเหลี่ยมยื่นมันดังท่าแต่การดอกกับเรามาเพียงกี่ไทยดอกได้กับปันแต่เพียงยื่นมันบางไฮยูรูเพียบบัดบังกับเอาไปชี้จนไทยเมื่อเคยคลายไปชี้จนไทยปราศการบริอย่างไม่อย่างนั้นไงกับปันแต่การไปชี้คือจังยัยท่าสกัมมาเพียบเอาไว้ได้ริจรัฐาปิบาลเอาไว้ได้กองตอบการไปชี้บานเพื่อคือเมียนตำลาเพียบจะมวยนึงไปชี้จนการไปชี้ใต้มาดองคือท่าเป็นได้ยังการเปลี่ยนตึกได้อัตไตเพียบคือท่ายังเตยจมูกนี้หนึ่งครองเคลื่อนการเปลี่ยนเฉียดจมูกนี้คือท่าช่วยกองตอบจมูกนี้เนี่ยเป็นได้ยังบานเจ้าหาทะเลค้าหรือไก่โปรเปลี่ยนซันในเพียบดังไปดอกในสำรวจสปีวัตถุทวนเจนปีดับบอลจมลัวคือยังปรับเตยไปจีจนการไปจีไทยยังบานเพื่อดังไปบ่มปิ้งกระตาประกัยในการซ่อนในย้ายจมพวกอันตรายชิดในบานคลอมเมอร์ยิงจังคือท่าจมน้อยนี่คือไอ้บางหายบานถ่าเพียบเรื่องหอมหรือเวียงกัมพูชีคือไปชี้ชนรัฐพิบาลในกองทัพในจมูกนี้เป็นเด็กรัฐพิบาลท่าเตยแต่ช่วยกองทัพจุ่มเฉลยคืนการไปชี้คือยังเตยจมูกนี้เป็นเด็กยังสำรวจสถานการณ์คือไปชี้ชนกัมพูชีคือกองตระกูลนโยบายระบบริยรัฐไทยบ้านคนใต้ยังได้แต่เคยท่าทางไทยยังมีเพียบและเลี่ยมให้ซาปอร์ดเมียนบอกไทยมวยจำนวนในใต้เจือซาปอร์ดเมียนกี่ฮาวท่าเป็นแช่เพลิงพลอมไส้หอยบรรทอเตี้ยเจียมวยนั่งสำได้หนึ่งการเลิกล้างระบบเมตรไทยมวยจำนวนนั่งแนะนำเปี้ยในยุโรปมันไทยพองได้ด่านขยมตามด่านมือเตยกับลองมอเคยท่าสกัดมาเพียบการนอมเปี้ยระบบมันแนะนำเปี้ยในยุโรปไทยให้นั่งกองตอบไทยวิหะโดยเชียจังออาหรือก็จังเป็นแช่อุปสรรคระโหดดัลสมาชิกสภีระบบไทยบานลางไทยลางในยี่ในขนมใกล้ประชุมสภีระบบประเทศไทยจอดประกันเตยสหรัฐอเมริกามาลูกใดไกลกาบในขนมระบบประเทศคล้วนให้เรื่องอัฐบไตเพียบระบบกัมพูชีเรื่องตุ่มน้อกัมพูชีจมวยในไทยให้ไอ้ก็เอาอเมริกมาลูกร้อนไอ้ยังกรุบซับแบบอย่างแต่กัมพูชีคือแต่ยังสวากุมเหมือนแมนตรมไตสหรัฐอเมริกาคือแต่ประเทศฮามนาอยู่รวมจังจันรวมจังบารังรวมจังมัดอาเซียนต่างแต่บ้านไหนโจรวมจมวยในสกัมมาเพียบอาเซียนซับมิดกับเรามาคือแต่ส้มเอาเจี๋ยสะไซดังไปรวมเครียดดัสไลปัญหาวิบัติพรมแดนกัมพูชีไทยปุ่นนี่คือเชียวิบัติอาเซียนคือพรมแดนกัมพูชีไทยคือเชียวิบัติอาเซียนดัสไลปัญหาอาเซียนโดยมีการโจรวมปีประเทศฮามนาหนึ่งมัดระบบอาเซียนต่างผลใต้ปลายเตยเชียร์แน่นโยบายในขนมประเทศไทยเชียร์ดำนางเรียงมวยจำนวนคือถ้าจังบัดบังให้จังแรงตุบสกัมมาเพียบอันตรายเชียดนั่งเนี่ยประเทศฮามนาหนึ่งจำนวน
កុំឲ្យជួយដោះស្រាយបញ្ហានេះទុកលទ្ធភាពយ៉ាងម៉េចគឺចង់ថាខ្លួនចង់បំពេញកម្ពុជាចង់ផ្កើនច្បាប់អន្តរជាតិស្រេចតែនឹងចិត្តអាហ្នឹងហើយជារឿងមួយដែលធ្វើឲ្យសកម្មភាពអនុវត្តកិច្ចព្រមព្រៀងសន្តិភាព26តុលា2025នេះគឺខាងភាគីថៃមានភាពយឺតយ៉ាវហើយលាក់បាំងច្រើនចាលោករដ្ឋាតាមដានជាប់ជាប្រចាំជាពិសេសគឺពាក់ព័ន្ធទៅនឹងការអនុវត្តនៅកិច្ចព្រមព្រៀងនេះរួមទាំងអ្វីដែលយើងបានលើកឡើងគឺជំហររបស់កម្ពុជាគឺបានអនុវត្តទៅតាមអ្វីដែលយើងបានព្រមព្រៀងជាមួយគ្នាគឺយើងត្រូវការនោះគឺសន្តិភាពត្រឡប់មកក្រោយវិញបន្តិចពាក់ព័ន្ធទៅរឿងកងទ័ពកម្ពុជា18រូបដែលថៃមិនទាន់បានដោះលែងមកឲ្យកម្ពុជាវិញដែលកាលពីពេលកន្លងទៅយើងដឹងហើយថាសារបានគឺក្រោយពេលដែលមាននៅបាត់ឈប់បាញ់ជាមួយគ្នាតែប្រហែលម៉ោងទេគឺថៃបានប្រើល្បិចចាប់ទាហានកម្ពុជាទៅ20រូបហើយបកគលមកវិញតែ2រូបទេ18រូបមកដល់ថ្ងៃនេះជាង100ថ្ងៃអត់ទាន់បានបកគលមកឲ្យកម្ពុជាវិញទេដែលយើងនៅតែទទូចឲ្យមានការបកគលនៅទាហានកម្ពុជារបស់យើងត្រឡប់មកវិញស្របតាមច្បាប់មនុស្សធម៌អន្តរជាតិហើយទន្ទឹមនឹងនោះដែរនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពក៏បានបញ្ជាក់ជាមួយគ្នាប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំក៏បានបញ្ជាក់ជាមួយគ្នាថាមានកិច្ចព្រមព្រៀងសន្តិភាពហើយនឹងដោះលែងហើយជាមួយគ្នានោះគឺនាយករដ្ឋមន្ត្រីថៃខ្លួនឯងក៏បានបញ្ជាក់ដែរថានឹងដោះលែងក្រោយពេលមានការសម្រួលយុទ្ធបកអីជាដើមឥឡូវនេះគឺបានសម្រួលបដាហើយមកដល់ពេលនេះគឺអត់ទាន់បានដោះលែងទេប៉ុន្តែរឿងមួយដែលយើងចាប់អារម្មណ៍លោករដ្ឋាសារព័ត៌មានរបស់ថៃកន្លងទៅនេះបានចុះផ្សាយជាពិសេសកាសែតរបស់ថៃខៅសុតនោះបានធ្វើការចុះផ្សាយពាក់ព័ន្ធទៅនឹងទាហានកម្ពុជាក្រងនឹងដោះលែងហើយគេមានដាក់កាលបរិច្ឆេទច្បាស់លាស់ថានឹងដោះលែងនៅថ្ងៃណាទៀតស្របពេលដែលកម្ពុជាខាងរដ្ឋាភិបាលអីក៏មិនទាន់បានបញ្ជាក់ពីចំណុចនេះដែរប៉ុន្តែខាងថៃនោះគឺបានបញ្ជាក់តាមរយៈសារព័ត៌មានរបស់ថៃដែលនេះជាជ្រុងមួយដែលយើងមើលឃើញថាថៃបានចុះផ្សាយហើយវាពិបាកជឿដែរនៅពេលដែលកាសែតខៅសុតកន្លងទៅយើងធ្លាប់បានលើកឡើងនៅក្នុងកម្មវិធីការពិតច្រើនមកហើយការចុះផ្សាយថាជាអាចថាជាគេហៅថាព័ត៌មានចិត្តសាស្ត្រណាចាអញ្ចឹងសម្រាប់លោករដ្ឋាវិញការចុះផ្សាយរបស់កាសែតថៃបែបដូចនេះលោករដ្ឋាតាមដានលោករដ្ឋាមើលឃើញយ៉ាងម៉េចចាប់អារម្មណ៍បែបណាហើយមានការជឿជាក់យ៉ាងណាដែរតាមរយៈការចុះផ្សាយបែបដូចនោះចាបាទទី1ដូចយើងដឹងទាំងអស់គ្នាហើយចាកងទ័ពកម្ពុជារបស់យើងមិនមែនចាប់នៅក្នុងពេលកំពុងធ្វើសង្គ្រាមនេះចាគឺចាប់ក្រោយពេលដែលមានបាត់ឈប់បាញ់ចូលជាធរមាន9ម៉ោងរួចហើយនេះគឺជាការរំលោភដ៏ធ្ងន់ធ្ងរទៅលើកិច្ចព្រមព្រៀងឬគេហៅថាបាត់ឈប់បាញ់ដែលបានព្រមព្រៀងគ្នាដោយនាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីស្ដីទីរបស់ប្រទេសថៃកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2025ហើយការចាប់នេះគឺមានការតវ៉ាពីភាគីកម្ពុជាកម្ពុជាយើងអត់ដែលនៅស្ងៀមទេយើងបានធ្វើការតវ៉ាយើងប្តឹងទៅក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិយើងប្តឹងទៅក្រមប្រឹក្សាសិទ្ធិមនុស្សយើងប្តឹងទៅកាកបាទក្រហមអន្តរជាតិក្រហមអន្តរជាតិយើងបានដាក់លិខិតការទូតកំណត់ទូតទៅបណ្ដាប្រទេសជាមិត្តទាំងអស់ដើម្បីឲ្យជួយអន្តរាគមន៍ជំរុញឲ្យប្រទេសថៃត្រូវតែដោះលែងកងទ័ពកម្ពុជាយើង18នាក់ដែលនៅសេសសល់ក្រោយពេលដោះលែង2នាក់មកអញ្ចឹងយើងបានធ្វើសកម្មភាពរហូតហើយនៅពេលដែលមានការជួបរវាងក្រុមការងារថ្នាក់រដ្ឋាភិបាលគឺ GBC រវាងកម្ពុជានិងថៃគឺយើងបានដាក់បញ្ចូលនៅការទាមទារឲ្យដោះលែងកងទ័ពកម្ពុជារបស់យើងទៀតអញ្ចឹងមកដល់ចុងក្រោយនេះកិច្ចព្រមព្រៀងចុងក្រោយនេះគឺកិច្ចព្រមព្រៀងសន្តិភាព26តុលា2025ដែលប្រទេសមហាអំណាចមួយគឺសហរដ្ឋអាមេរិកមកអង្គុយធ្វើជាអធិបតីចុះហត្ថលេខាជាសាក្សីនេះគឺបាននិយាយទាំងអស់គ្នាទាំងប្រធានាធិបតីសហរដ្ឋអាមេរិកទាំងសម្ដេចអធិបតីនាយករដ្ឋមន្ត្រីកម្ពុជាដែលលោករំពឹងទុកថានឹងដោះលែងឆាប់ក្រោយពេលកិច្ចព្រមព្រៀងនេះចុះជាហត្ថលេខារួចហើយនាយករដ្ឋមន្ត្រីថៃខ្លួនឯងបាននិយាយថែមទៀតថានឹងដោះលែងប៉ុន្តែអត់ហ៊ាននិយាយថាដោះលែងឆាប់ទេនិយាយថាដោះលែងក្រោយពេលសម្រួលយុទ្ធោបករណ៍ធនធានចេញពីព្រំដែនប៉ុន្តែឥឡូវវា10ថ្ងៃហើយវាមានការសម្រួលហ្នឹងគឺថាបានដូចលើកខាងដើមអញ្ចឹងកម្ពុជាបានធ្វើតាំងពីគេហៅថាជានិមិត្តរូបទាំងយប់បាទដើម្បីឲ្យអន្តរជាតិចុះទៅពិនិត្យនិងអង្កេតហើយបានប្រជុំជាមួយនឹងគណៈកម្មការកិច្ចការព្រំដែនតំបន់គឺបានធ្វើថ្ងៃទី1វិច្ឆិកាហើយត្រៀមធ្វើថ្ងៃទី8វិច្ឆិកាទៀតហើយយើងបានធ្វើច្រើនហើយក៏ប៉ុន្តែខាងភាគីថៃទៅវិញហាក់ដូចជាបង្ងើយកន្តើយហើយមកដល់ពេលនេះកងទ័ពកម្ពុជា18នាក់ដែលទាមទារឲ្យដោះលែងដែលកម្ពុជាទាមទារដោះលែងដែលមានការជំរុញពី
ประเทศนี้ทบดีสหรัฐอเมริกแต่มีการจุ่มรุ่งปีประเทศนี้ทบดีจันให้แต่มีการจุ่มรุ่งปีประเทศนี้ทบดีบารังมาห้ามนายตอนทบดีประเทศบ้านจุ่มรุ่งไอ้ไทยเทยแต่สหก้าจิมวยหนึ่งกัมพูชีดับใบสำรับสำรวจดอกเลงกองทัพกัมพูชีดับผมไปเนี่ยไอ้บ้านเลื่อนบ่มพอดแล้วก็ต้องเปียการตูดขยมส้มในเย่ได้คือเกมมันบ้านในเย่ท่าไอ้กัมพูชีสหก้ามวยไทยดับใบดอกเลงนี่แต่เกมบ้านในเย่ท่าไอ้ไทยสหการจิมวยกัมพูชีไอ้บ้านเป็นเล่นในขนมกาอนุวัตไก่โปร่งเปลี่ยนสั้นแต่เพียบไทยตีมาไพ่ประมวยใครตุลาปีปอนมาไพ่ปรามเมียนในท่าการนาพิษาการตูดเกจุ่มรุ่งตื้อประเทศนาให้เกี่ยวเรื่องประเทศนามันคือมีในประเทศนึกอัดอนวัตประเทศนึกอัดอนวัตจังไก่โปร่งเปลี่ยนระเบียงกัมพูชีหนึ่งไทยให้ไก่โปร่งเปลี่ยนบันจอเลยค่ายจมูกนี้คือวิตรไตอนวัตสบายหนึ่งจังเกในยี่ถ้าเอาไทยสหการอนวัตไก่โปร่งเปลี่ยนบันจอเลยค่ายให้จมูกหนึ่งกัมพูชีจังพิษาการตูดเป็นเจ้าท่าคือเกเมื่อเคยจะบ้านนั่นคือไทยอนวัตจังอะไรเนี่ยมาดาวเวียสนาระบกองตัวกัมพูชีดาวผมใบเนี้ยรัฐบิบาลหนึ่งรัฐบิบาลอัดจูดดำหนังอัดปรับอัมพีเปเวลีอัดปรับอัมพีตีกันไหลอัดปรับอัมพีการปฏิชัยท่าไตรเพื่อพิธีตัวอย่างไม่พวกรัฐไทยบาลเยอะก็มีการพิธีตัวได้เรียบจำการตัวได้ปีพวกกองตัวบางเยอะชื่อวิเดกองตัวแต่บานและบองอายุชีวิตสิ่งใดสักตัวนั้นแต่ใบกาเปียตึกได้ให้กรมครูซาหรือว่ากดก็ในขนมกาไทยแต่ซาคลอมเมลยกจัดตุกดะปีริรัฐบิบาลแต่ใบน้อมพวกกดตัวสปาใบกดในกระไรได้ใช่ไหมล่ะจังวิกูใต้รัฐไทยบาลกรุงบางเกาะรัฐไทยบาลประเทศไทยแตะต้องมองรัฐไทยบาลกัมพูชีตามระยะกระทรวงการบรเทศรู้ไทยดักการปฏิชัยตรำตรเพื่อการระเบียบประเทศหนึ่งประเทศดับใบเป็นเจ้าท่าใต้ชั้นแตะบอลลุ้นบอลเลยกองทัพกัมพูชีไทยหน้ามองประมาณในกระไรหน้าดับใบเยื้องเชี่ยวไปชี้จุนบอลเยื้องครัวซาระบกดนังริรัฐไทยบาลบอลเยื้องตัวปัญหาแล้วเตยเชี่ยวซาปอดเมียนไทยมวยเยอะมาเจนไซจุ่มนุ่งรัฐไทยบาลเลยให้กินเลิกล้างเตี้ยลกรัฐไทยกินทางไงดับปีวิจิก้าเนี่ยชุ่มคุณจอกไซแบบเด็กชนะเตี้ยให้เวียยังสู้ท่าตาระเบียบถวยกาตาระเบียบถวยการัฐบาลไทยโยธาไทยหนึ่งซาปอดเมียนไทยกิถวยกาอย่างไม่ให้มาดอนไทยนี่ยืงเมนเทนยืงสบายจัดยืงออฟอซาโตยืงจังอ้อยแต่อ่านนั่งกาปรัชญาจัดกาทรายบอกเกนั่นคือคลายตัวจากการปัดมือ100%ปีพวกกรมครัวซาประปนโกนบอกกดปลอดปลาได้บอกกดเหมือน100ไงเชียงให้เหมือน100ไงเชียงให้กดเหมือนบ้านดังสตุกอย่างไม่เหมือนบ้านในยี่ขี้มวยมัดจังคือถ้ากดตึงรองจำ100ไงขี้มกระทาวิหะโดยเชื่อ100ชนะจังสำหรับได้ประปนสำหรับปกโกนสำหรับการปลอดปลาเนียได้เหมือนบ้านในยี่ขี้มวยมัดเหมือนบ้านเคยมกเหมือนดังสตุกอย่างไม่อย่างมาโน่จังคือถ้าวิยูนะมาร้อยทั้งไงสำหรับเนี่ยรองจำนะวิยูเมนเทนนะให้สำหรับเนี่ยได้ดมโลบเกเนี่ยได้เพื่อก็เคลื่อนเลยเกบ่มเปลี่ยนเกนั่นก็ทำมาร้อยทั้งไงอัดจราเนี่ยเนี่ยได้เพื่อกระเลยเกก็ทำมาร้อยทั้งไงหรือก็ดับทั้งไงนั่งวิอัดยูเลยก็ปันไตเนี่ยรองจำเนี่ยรองกลัวคือยูนะให้ยืนก็จังเอากรมครัวซากดมาบานจูบจุ่มគ្នាให้เรียกรัฐไทยบานยืนก็เตรียมสภาคมดับใบแต่ตัวกดได้ปันไตวิสำคัญคือปอดเมียนนี่คือในจัดตุกท้าระเบียบจีปอดเมียนจัดแต่ซะนั่นเลยปีพวกกาปัดวิอัดตอนเมียนกาเป็นเจ้านามวยปีกระทรวงกาบอร์เตระบอบประเทศไทยตีปีวิอัดตอนเมียนกาเป็นเจ้านามวยปีกรมโยธาไทยได้บานจับจุมรัดกองตอบการไปเชียร์เตยดับใบบังให้ในชั้นแตะเจ้าสไลให้เป็นจูนเชื่อหรือคัดตูดหรือก็หรือคัดรัฐบาลมากระทรวงกาบอร์เตการไปเชียร์ท่าวิเมียนเป็นประกอบไงปันไหนในกระไรหน้าไอ้จังซาปอดเมียนไทยแต่ขี้มยืนถึงออกในอย่างตามด้านกับลองมอกคือจีซาปอดเมียนแต่นอมเพลิงบาดอะไรนี่ใบเตยจีนอมซามวยท่าหนึ่งเมียนการดอกเล้งในไงตีดับปีบาดคางมกนี่ให้ยืนสังคมท่าปีบานเปิดตัวเจ้าให้ยืนโรงจำโดยการโรงจำโดยการลงเพิ่มปันใต้กรอนแต่จ้องประดามพญาเตยข้างกัมพูชีบ่อยืนข้างไปจีจนยืนท่าไว้กับดาวกับลาวมาคือไทยมีการพลัดโดให้มันได้กรบในเปียสัมได้คนไหนสัมใบนี่ยุรัฐมันไตรเจ้าฮัดเลยค่าให้มันกรบนะให้รัฐมันไตรกาปีเชียเจ้าฮัดเลยค่าให้มันกรบเจ้าฮัดเลยรำแต่ซาปอดเมียนมวยสายเจงให้มันตอนเมียนกาเป็นเจ้าปีกระทรวงกาบอร์เต้มันตอนเมียนกาเป็นเจ้าปีกรมโยธาไทยบ้านล้อแต่บ้านจับกองตอบบ่อยืนแต่ยืนอาชื่อเจ้าบ้านเต้
แต่យើងអាចជឿថាថៃមានឆន្ទៈពិតប្រាកដដោះលែងពិតប្រាកដយ៉ាងណាតាមពិតយើងចង់ឲ្យដោះលែងហ៎បាទយើងមិនចង់ដល់ថ្ងៃទី12សឹងថាថ្ងៃហ្នឹងតែម្ដងក៏បានដែរក៏ប៉ុន្តែយើងឲ្យមានការប្រុងប្រយ័ត្នថាចំពោះក្រមយោធាថៃនិងសារព័ត៌មានថៃបើសិនជាអត់ទាន់មានការពិតជាក់ស្ដែងមនុស្សមិនទាន់មកដល់ហើយមនុស្សមិនទាន់ត្រូវបានដោះលែងយើងកុំអាលទាន់ជឿយើងត្រូវតាមដានហើយយើងត្រូវកត់ត្រាហើយយើងត្រូវយកព័ត៌មាននេះទុកជាព័ត៌មានខ្លំមើលអង្កេតមើលតាមមើលសិនយើងកុំអាលទាន់ទៅនិយាយផ្សព្វផ្សាយថាយើងនឹងបានទទួលកងទ័ពយើងពិតប្រាកដលក្ខណៈបែបណានោះពីព្រោះរដ្ឋាភិបាលរបស់យើងមកដល់ថ្ងៃនេះខ្ញុំជឿថាអត់ទាន់មានលិខិតទូតអត់ទាន់មានអីទាំងអស់ដើម្បីបញ្ជាក់បើរដ្ឋាភិបាលយើងទទួលបានប្រកាសជាធ្វើការប្រកាសឲ្យសារព័ត៌មានក្នុងស្រុកដឹងដែរហើយប៉ុន្តែឥឡូវវាមានតែសារព័ត៌មានខៅសូតរបស់ថៃមួយដែលចេញមកផ្សាយអញ្ចឹងបាទហើយក្រសួងការបរទេសគេក៏អត់មាននិយាយហើយក្រសួងការពារជាតិគេក៏អត់និយាយកងទ័ពគេក៏អត់និយាយហើយសារព័ត៌មានធំផ្សេងទៀតរបស់ប្រទេសថៃក៏គ្រាន់តែខ្វូតយកតាមសារព័ត៌មានខៅសូតជាភាសាអង់គ្លេសអញ្ចឹងខ្ញុំខ្លាចខ្ញុំបារម្ភថាព័ត៌មាននេះវាคล้ายទៅជាព័ត៌មានវិឆេទកម្មចិត្តសាស្ត្រដើម្បីយកចំណេញនយោបាយលើឆាកអន្តរជាតិថាហេគេបានប្រកាសដោះលែងហើយគេបានដោះលែងហើយអញ្ចឹងយើងទៅអ្នកធ្វើឲ្យខុសលក្ខខណ្ឌនេះលក្ខខណ្ឌនោះទៅគេអាចគេហៅថាគេមិនដោះលែងវិញអញ្ចឹងយើងត្រូវតែថ្នមចិត្តឲ្យតាមអង្កេតនៅពីព្រោះពីថ្ងៃនេះទៅដល់ថ្ងៃទី12វាអត់យូរទេអញ្ចឹងយើងកុំអាលទាន់បញ្ចេញការរំភើបប៉ុន្តែយើងត្រូវតែរងចាំមើលការពិតជាក់ស្ដែងថាតើវាคล้ายជាការពិតឬក៏អត់បាទពីព្រោះថៃវាកលេចកលុចកលេបកលាប់ច្រើនពេកយើងអត់អាចជឿបានសម្ដីថ្នាក់ដឹកនាំនាយករដ្ឋមន្ត្រីចុះហត្ថលេខាហើយរដ្ឋមន្ត្រីការពារជាតិចុះហត្ថលេខាហើយអាចប្រែតាមតែអំពើចិត្តដែលធ្វើឲ្យយើងពិបាកនៅក្នុងការជឿបាទពិបាកនៅក្នុងការជឿចានេះក្នុងនាមជាអ្នកតាមដានមួយរូបដែលលោករដ្ឋាបានលើកឡើងពិបាកក្នុងការជឿសម្រាប់លោករដ្ឋាផ្ទាល់គឺពិបាកជឿតែម្ដងបាទពីព្រោះកន្លងមកយើងឃើញអញ្ចឹងបាទយើងឃើញអញ្ចឹងយើងឃើញថារឿងទាំងអស់គឺកើតឡើងដោយសារភាគីថៃជាអ្នកចាប់ផ្ដើមសង្គ្រាម5យប់5ថ្ងៃគឺថៃជាអ្នកចាប់ផ្ដើមការសម្លាប់កងទ័ពរបស់យើងក្នុងលេនដ្ឋាននៅថ្ងៃទី28ខែឧសភាបាទគឺខាងថៃអ្នកចាប់ផ្ដើមហើយការធ្វើឲ្យមានបញ្ហាកើតឡើងនៅប្រាសាទតាមាន់ធំគឺថៃចាប់ផ្ដើមប៉ុន្តែចុងក្រោយថៃខ្លួនឯងបែរជាចង់ស្រែកប្រាប់អន្តរជាតិថាខ្លួនឯងជាអ្នករងគ្រោះហើយអធិបតេយ្យភាពរបស់កម្ពុជាគឺថៃជាអ្នកឈ្លានពានតែប្រាប់ពិភពលោកថាកម្ពុជាឈ្លានពានថៃដោយសម្ដេចតេជោលោកបានលើកឡើងអញ្ចឹងលោកថាបើថៃគិតថាកម្ពុជាឈ្លានពានថៃមិនក៏មិនប្តឹងកម្ពុជាហើយដល់ឥឡូវនេះកម្ពុជាប្តឹងថៃមិនក៏ថៃមិនទៅដោះស្រាយគ្នានៅលើតុលាការអន្តរជាតិជាមួយគ្នាអញ្ចឹងគឺថាភាពកលិចកលុចការផ្លាស់ប្ដូរប្រែរូបភាពគ្រប់សពបែបយ៉ាងទាំងអស់យើងពិបាកជឿសម្ដីអ្នកនយោបាយថៃឬក៏ចរិតរបស់ថៃនេះណាអញ្ចឹងអ្វីយើងចាំមើលការពិតសិនការពិតកើតឡើងគឺយើងឃើញថាអានឹងវាពិតដែរយើងទទួលបានហើយប៉ុន្តែនៅពេលដែលការពិតកើតឡើងទទួលបានហើយបាននៅមួយចំណុចនេះកុំសង្ឃឹមថាចំណុចផ្សេងទៀតវាអាចនឹងពិតទៅជាមួយគ្នាយើងត្រូវតែរងចាំមើលដូចនេះបាទយើងនិយាយមួយម៉ាត់គឺចាប់ពីពេលនេះតទៅជាមួយនឹងថៃជាមួយនឹងប្រជាជនថៃមិនថាកិច្ចការនយោបាយសេដ្ឋកិច្ចការរស់ស៊ីត្រូវប្រុងប្រយ័ត្នទាំងអស់គ្នាបាទគឺយើងត្រូវប្រុងប្រយ័ត្នដើម្បីកុំឲ្យមានការផ្លាស់ប្ដូរមានការខាតបង់ចាព្រោះដល់ពេលយើងមានបញ្ហាជាមួយគ្នានេះធ្វើឲ្យយើងដឹងពីចរិតចាអញ្ចឹងធ្វើឲ្យយើងកាន់តែប្រយ័ត្នបន្ថែមទៀតចាលោករដ្ឋាភិបាលលើកឡើងអំបញ្ញនេះនាងខ្ញុំចាប់អារម្មណ៍ในការរំលឹកទៅលើសាររបានយើងឡើងវិញដោយសារតែយើងមិនអាចភ្លេចបានទេថាការចាប់ផ្ដើមនៅតំបន់មុំ3នៅថ្ងៃទី28ខែឧសភាដែលទាហានកម្ពុជាមួយរូបបានពលីពីព្រោះថាថៃបានចូលមកបាញ់ទាហានកម្ពុជាបាត់បង់ជីវិតនៅក្នុងលេនដ្ឋានក្នុងទឹកដីរបស់កម្ពុជាហើយផ្ដើមចេញពីថ្ងៃនោះមកទើបយើងមានបញ្ហាបន្តបន្ទាប់នៅក្នុងខែមិថុនាថៃចាប់ផ្ដើមបិទច្រកទ្វារព្រំដែនជាឯកតោភាគីដែលកែសម្រួលម៉ោងពេលហ្នឹងគឺថាថៃជាអ្នកចាប់ផ្ដើមមុនរហូតដល់មានការបិទទាំងស្រុងចានៅព្រំដែនខេត្តដែលជាប់ជាមួយប្រទេសថៃគឺបានបិទជាឯកតោភាគីមុនកម្ពុជារបស់យើងគឺតាមក្រោយឯសំបីតែប្រសាសន៍របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាក៏បានបញ្ជាក់ដែរថាកូនសោគឺនៅលើថៃការបើកព្រំដែនឬបិទព្រំដែន
បើសិនជាថៃបើកយ៉ាងយូរ5ម៉ោងឯងចាគឺថៃបើកមុនគ្រប់ទាំងអស់ឲ្យដោយដើមវិញមុនពេលដែលមានការកើតមានចំនួនជាមួយគ្នាឬក៏មុនពេលមានភាពតានតឹងជាមួយគ្នានោះកម្ពុជាបើកក្រោយយ៉ាងយូរ5ម៉ោងចាគឺយើងបើកព្រំដែនវិញប៉ុន្តែបើថៃចង់បិទរហូតដល់100ឆ្នាំក៏ស្រេចតែចិត្តចាស់ពីព្រោះអីសម្រាប់កម្ពុជារបស់យើងគឺយើងដើរតាមក្រោយថៃព្រោះថៃជាអ្នកចាប់ផ្ដើមមុនហើយក្នុងសប្តាហ៍នេះលោករដ្ឋាសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាបានបង្ហោះសារតាមបណ្ដាញទំនាក់ទំនងសង្គមម្ដងទៀតពាក់ព័ន្ធទៅនឹងបញ្ហាព្រំដែនប៉ុន្តែយើងចាប់អារម្មណ៍ថាលោកអនុទីននាយករដ្ឋមន្ត្រីរបស់ថៃមានការឆ្លើយតបតាមរយៈសារព័ត៌មានរបស់ថៃដែរលោករដ្ឋាបានតាមដានរឿងនេះចង់ឲ្យលោករដ្ឋាលំអិតជូនបន្តិចហើយលោករដ្ឋាមានការចាប់អារម្មណ៍បែបណាចំពោះបញ្ហាព្រំដែនដែលនាយករដ្ឋមន្ត្រីថៃលើកឡើងនឹងឆ្លើយតបសម្ដេចតេជោពាក់ព័ន្ធទៅនឹងការបិទព្រំដែនរហូតដល់100ឆ្នាំនេះចា៎បាទយើងឃើញថាការឆ្លើយតបរបស់នាយករដ្ឋមន្ត្រីថៃឆ្លើយតបនឹងសារដែលសម្ដេចតេជោលោកបានសរសេរបង្ហាញប្រាប់ប្រជាជនកម្ពុជាតាមបណ្ដាញសង្គម Facebook ចា៎យើងឃើញថានាយករដ្ឋមន្ត្រីថៃរូបនេះគាត់ដូចជាខ្វះខាតនៅក្នុងការតាមដានព័ត៌មានប្រទេសខ្លួនឯងចា៎សំបីតែផ្ទះខ្លួនឯងបិទទ្វារខ្លួនឯងក៏គាត់មិនដឹងថាអ្នកក្នុងផ្ទះគាត់អ្នកណាជាអ្នកបិទទ្វារចា៎ដល់ពេលចុងក្រោយគាត់មកបន្ទោសអ្នកដែលនៅជិតខាងថាហេតុអីបានជានាំគ្នាបិទទ្វាររបងទ្វារផ្ទះមិនទំនាក់ទំនងគ្នាហើយគាត់និយាយថែមទៀតថាការដែលលើកឡើងសំណេររបស់សម្ដេចតេជោថាបិទព្រំដែនរហូតដល់ទៅ100ឆ្នាំឬ500ឆ្នាំក៏កម្ពុជាមិនខ្វល់ណាគាត់ថាការលើកឡើងនេះគឺធ្វើឲ្យប៉ះពាល់ឬក៏រំលោភទៅលើគេហៅថាសេចក្តីថ្លែងការណ៍រួមថ្ងៃទី26ខែតុលាឆ្នាំ2025ចំណុចនេះយើងវាហាក់ដូចជាមើលទៅឃើញថាលោកអនុទីនក្នុងឋានៈជានាយករដ្ឋមន្ត្រីនៃប្រទេសថៃប៉ុន្តែគ្រប់គ្រងព័ត៌មានស្ថានភាពព្រឹត្តិការណ៍ដែលរដ្ឋាភិបាលចាស់នៅក្នុងប្រទេសរបស់ខ្លួនឯងកាលនោះរដ្ឋាភិបាលចាស់គាត់មិនមែនជានាយករដ្ឋមន្ត្រីប៉ុន្តែខ្ញុំចាំបានថាគាត់ក៏ជារដ្ឋមន្ត្រីមហាផ្ទៃមួយរូបនៅក្នុងរដ្ឋាភិបាលចាស់ដែរមុនពេលគាត់ដកខ្លួនចេញពីរដ្ឋាភិបាលជាមួយនឹងគណៈបកភឿថៃអញ្ចឹងគាត់ក្នុងឋានៈជារដ្ឋមន្ត្រីមហាផ្ទៃដែលគ្រប់គ្រងរដ្ឋបាលខេត្តរាជធានីរបស់ថៃជាពិសេសខេត្តព្រំដែនប្រជាប់នឹងកម្ពុជាគាត់គួរតែមានកំណត់ហេតុច្បាស់លាស់ថាព្រំដែនកម្ពុជាពេលដែលមានដំណោះជាមួយថៃតើអ្នកណាជាអ្នកបិទមុនចា៎បាទកម្ពុជាជាអ្នកបិទព្រំដែនមុនឬក៏ពួកគាត់ជាអ្នកបិទមុនគាត់គួរតែច្បាស់កន្លែងទាំងទី1ចា៎ទី2មកដល់ថ្ងៃនេះគាត់និយាយថាការលើកឡើងការបង្ហោះសាររបស់សម្ដេចតេជោពាក់ព័ន្ធនឹងការបង្ហាញថាបិទព្រំដែន100ឆ្នាំឬ500ឆ្នាំក៏កម្ពុជាមិនឈឺក្បាលមិនខ្វល់រឹតតែធ្វើឲ្យកម្ពុជានឹងគឺថាប្រើប្រាស់ផលិតផលខ្លួនឯងរឹងមាំហ្នឹងគាត់ថាហ្នឹងវាប៉ះពាល់ដល់កិច្ចព្រមព្រៀងសន្តិភាព26ខែតុលា2025ដែលបានចុះហត្ថលេខាថ្មីនៅប្រទេសម៉ាឡេស៊ីយើងចង់សួរវិញថាសម្ដេចតេជោលោកគ្រាន់តែលើកបញ្ហាថាបើថៃបិទខ្លួនឯងបាទហើយព្រំដែននេះគឺកូនសោបិទបើកព្រំដែនគឺនៅលើថៃតាំងពីដើមមកមិនមែននៅលើកម្ពុជាទេបិទខ្លួនឯងត្រូវបើកខ្លួនឯងទៅកម្ពុជាគឺតែ5ម៉ោងក្រោយគឺថាធ្វើបានហើយដូច្នេះថៃខ្លួនឯងទេដែលមិនព្រមបើកហើយមិនព្រមសម្រួលហើយដល់ពេលសម្ដេចលោកបានសរសេរអញ្ចឹងមកចោទថានឹងធ្វើឲ្យប៉ះពាល់ឬរំលោភសេចក្តីថ្លែងការណ៍រួមចោះសួរវិញថាបញ្ហាទាហាន18នាក់របស់កម្ពុជាដែលបាននិយាយទាំងប្រធានាធិបតីអាមេរិកនិយាយទាំងនាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីថៃដែលឈរលើវេទិកានិយាយចំពោះមុខអ្នកសារព័ត៌មានអន្តរជាតិនិងភាគីអ្នកចូលរួមទាំងអស់គេបានស្ដាប់ឮនោះថាក្រោយពេលដែលកិច្ចព្រមព្រៀងនឹងចុះជាហត្ថលេខាជាមួយគ្នាហើយទាហាន18នាក់ក៏ត្រូវតែដោះលែងតែមកដល់ថ្ងៃនេះអត់ទាន់ដោះលែងតើមានគិតទេថាអាហ្នឹងវាគឺជាការរំលោភទៅលើកិច្ចព្រមព្រៀងថ្ងៃទី26ខែតុលានោះនឹងទី1ទី2នៅពេលដែលកិច្ចព្រមព្រៀងនេះបានចុះហត្ថលេខាហើយគឺបដិញ្ញាចិត្តថាម្នាក់ត្រូវតែមានកាតព្វកិច្ចនៅក្នុងការពន្លត់នៅស្ថានភាពក្តៅទាំងអស់ឲ្យវានៅដដែលដើម្បីទុកលទ្ធភាពឲ្យគណៈកម្មការកិច្ចការចម្រុះព្រំដែនដីគោកនិងកិច្ចការព្រំដែនទូទៅធ្វើការវាស់វែងបោះបង្គោលព្រំដែនដើម្បីឈានទៅដល់ការបោះបង្គោលព្រំដែនជាលក្ខណៈអន្តរជាតិមួយធានាឲ្យបានមិនមានការរំលោភដីខាងណាទាំងអស់ប៉ុន្តែការពារដីអធិបតេយ្យភាពរៀងៗខ្លួនប៉ុន្តែមកដល់ថ្ងៃហ្នឹងយើងឃើញថាភាគីថៃនៅមានការរំលោភដដែលមកលើទឹកដីអធិបតេយ្យភាពរបស់កម្ពុជាតើអ្នកទទួលខុសត្រូវឲ្យចំណុចហ្នឹងយើងសួរថាអាហ្នឹងវារំលោភដែរទេតែថៃបានបន្តធ្វើរឿងដដែលដែលខ្លួនឯងធ្លាប់បានរំលោភឲ្យមកបន្តធ្វើក្រោយថ្ងៃទី26ខែតុលាតើអាហ្នឹងតើនាយករដ្ឋមន្ត្រីអនុទីននាយករដ្ឋមន្ត្រីនៃប្រទេសថៃតើ
ដែលទទួលបានអារឿងនឹងជារឿងពិតហើយដែលបានកត់ត្រាក្នុងកំណត់ហេតុរបស់ខ្លួនច្បាស់លាស់ឬយ៉ាងណាទេសរុបសេចក្តីចង់វិលមកវិញថាការលើកឡើងរបស់សម្ដេចតេជោគឺជាការបង្ហាញនៅយុទ្ធសាស្ត្រមួយរំលឹកដល់ប្រទេសថៃថាថៃគួរតែគិតពិចារណាឡើងវិញព្រោះសម្ដេចតេជោលោកបានសរសេរច្បាស់ណាស់ថាបញ្ហាព្រំដែនកម្ពុជាថៃការកាត់ផ្ដាច់ព្រំដែនកម្ពុជាថៃវាមិនមែនត្រឹមតែទំនាស់រវាងកម្ពុជាថៃតែវាបានកាត់ផ្ដាច់នៅព្រំដែនអាស៊ានបាទកាត់ផ្ដាច់នៅព្រំដែនអាស៊ានសម្រាប់អន្តរាគមន៍ផ្លូវអាស៊ានដែលភ្ជាប់ពីប្រទេសមួយទៅប្រទេសមួយចុះបើប្រទេសថៃនិងកម្ពុជាភ្ជាប់គ្នាហើយថៃខ្លួនឯងបិទជាឯកតោភាគីតាំងពីថ្ងៃទី24ខែមិថុនាកន្លងមកគឺតែប្រកាសបិទបន្តរហូតដល់កម្ពុជាគឺថាដើរតាមក្រោយថៃដែរបើគេបិទហើយយើងទៅពិបាកអីយើងបិទបន្ថែមដែរទៅយើងអនុវត្តឲ្យចាំគេបើកចាំយើងបើកវិញហើយរដ្ឋាភិបាលកម្ពុជាបានប្រកាសឲ្យថាអ្វីបើចង់បើកគឺថាឲ្យសម្រួលឲ្យបានដូចដើមមុនថ្ងៃទី24ខែមិថុនាមុនថ្ងៃទី24ខែមិថុនាអញ្ចឹងកម្ពុជាតែ5ម៉ោងគឺធ្វើបានហើយប៉ុន្តែខ្លួនឯងអត់ព្រមធ្វើខ្លួនឯងអត់ព្រមអនុវត្តឲ្យបានពេញលេញបែរជាដាក់បន្ទុកនេះមកលើភាគីកម្ពុជាហើយចោទកម្ពុជាថាការបន្តសកម្មភាពបិទព្រំដែននេះគឺជាការរំលោភកិច្ចព្រមព្រៀងថ្ងៃទី26ខែតុលាឆ្នាំ2025វាជារឿងមួយដែលដូចជានាយករដ្ឋមន្ត្រីថៃលោកអានូទីននឹងគឺថាជាមនុស្សអត់ដឹងខ្យល់ខ្ញុំថាជាមនុស្សអត់ដឹងខ្យល់អត់មានកំណត់ហេតុផ្ទាល់ខ្លួនអត់មានកត់ត្រានៅព្រឹត្តិការណ៍អ្វីច្បាស់លាស់ហើយចេះតែនិយាយឆ្លើយតបឆ្លើយបកមកដើម្បីគ្រាន់តែយកកេងចំណេញពីប្រជាជនថៃជ្រុលនិយមមួយចំនួនដែលចង់បន្តសកម្មភាពឈ្លានពានសម្រាប់មហិច្ឆតាឈ្លានពានលើកម្ពុជាហើយការលើកឡើងរបស់សម្ដេចតេជោគឺយោងទៅលើស្មារតីអាស៊ានគឺអាស៊ានត្រូវតែមានផ្លូវឆ្លងកាត់ពីប្រទេសមួយទៅប្រទេសមួយហៅថាផ្លូវអាស៊ានអញ្ចឹងបើកម្ពុជានិងថៃព្រំដែន6ខេត្តបិទហើយវាមានកាត់ផ្ដាច់ផ្លូវអាស៊ានបាត់ហើយកាត់ផ្ដាច់ទំនាក់ទំនងបាត់ហើយអញ្ចឹងរឿងដែលបញ្ហាទំនាស់កម្ពុជាជាមួយនឹងថៃគឺជារឿងមួយដែលត្រូវដោះស្រាយគ្នាទាំងក្របខ័ណ្ឌទ្វេភាគីទាំងក្របខ័ណ្ឌអាស៊ានរហូតដល់មានការសម្រួលពីប្រទេសមហាអំណាចនិងសហគមន៍អន្តរជាតិមកថែមទៀតអញ្ចឹងអ្វីដែលលោកអានូទីនបានឆ្លើយតបជាមួយនឹងសម្ដេចតេជោហើយដែលខ្ញុំមើលឃើញមិនមែនត្រឹមលោកអានូទីននាយករដ្ឋមន្ត្រីថៃទេសូម្បីតែអ្នកនាំពាក្យយោធាថៃអ្នកនាំពាក្យនាយករដ្ឋមន្ត្រីថៃអ្នកនាំពាក្យក្រសួងការបរទេសថៃកន្លងមកដែលយកប្រសាសន៍សម្ដេចតេជោយកទៅបំភ្លៃខុសពីការពិតហើយនិយាយផ្សព្វផ្សាយខុសពីការពិតគឺហាក់ដូចជាចេតនាមួយចង់គេហៅថាលួចវាយបកមកលើមេដឹកនាំថ្នាក់ដឹកនាំកម្ពុជាដើម្បីស្អំចិត្តប្រជាជនរបស់ខ្លួននៅក្នុងប្រទេសខ្លួនបិទបាំងការពិតកុំឲ្យប្រជាជនរបស់ខ្លួននៅក្នុងប្រទេសខ្លួនដឹងការពិតជាពិសេសគឺលើបញ្ហាព្រំដែននេះតែម្ដងកន្លងមកគឺដោយសម្ដេចតេជោលោកបានប្រកាសច្រើនដងហើយមិនតិចជាង2ដងឬ3ដងនេះលោកបានប្រកាសថាកម្ពុជាមិនដែលបានស្នើសុំថៃបើកព្រំដែននេះករណីនេះគឺថាលោកបានបញ្ជាក់ប្រាប់ប្រជាជនកម្ពុជាប៉ុន្តែតែសែតក្នុងស្រុករបស់ប្រទេសថៃអ្នកនាំពាក្យយោធាថៃអ្នកនាំពាក្យការបរទេសថៃនិងអ្នកនាំពាក្យនាយករដ្ឋមន្ត្រីថៃតែងតែលើកយកបានប្រភពមកពីណាយើងអត់ដឹងទេចេះតែមកនិយាយថាកម្ពុជានឹងគឺស្នើទៅថៃបើកព្រំដែនប៉ុន្តែគេមិនបើកទេគេត្រូវការចរចាអញ្ចេះដាក់លក្ខខណ្ឌចេះបានបើកព្រំដែនតែការពិតគឺដោយសម្ដេចតេជោបានលើកហើយក៏ដោយប្រជាជនកម្ពុជាបានដឹងគឺកម្ពុជាមិនដែលបានស្នើសុំទៅភាគីថៃនៅក្នុងការបើកព្រំដែនពេលណាម្ដងទេប៉ុន្តែគឺភាគីថៃខ្លួនឯងទេដែលទទួលសម្ពាធពីប្រជាជនថៃទទួលសម្ពាធពីអ្នករកស៊ីសេដ្ឋកិច្ចនៅក្នុងប្រទេសថៃដែលគេជំរុញឲ្យថៃត្រូវតែចរចាឲ្យទៅដោះស្រាយជាមួយកម្ពុជាបើកព្រំដែនឡើងវិញដើម្បីសម្រួលសេដ្ឋកិច្ចក្នុងប្រទេសគេហ្នឹងព្រោះយើងដឹងហើយសេដ្ឋកិច្ចក្នុងប្រទេសថៃមកដល់ថ្ងៃនេះគឺកំពុងតែមានអនុភាពដំក្បាលចុះខ្លាំងមែនទែនហើយដែលក្រុមអ្នកវិភាគនៅក្នុងធនាគារអភិវឌ្ឍអាស៊ីនិងរូបិយប័ណ្ណអន្តរជាតិគេមើលឃើញថាដោយសារបញ្ហាថៃបិទព្រំដែនជាមួយកម្ពុជាទើបធ្វើឲ្យអនុភាពសេដ្ឋកិច្ចប្រទេសថៃមិនអាចងើបរួចបានរហូតដល់ទៅ 2% ទេក្នុងឆ្នាំ2025នេះគឺវាក្រោម 2% ហើយវាអាចចុះទៅក្រោម 1% ទៅទៀតពីព្រោះបំណុលសាធារណៈរបស់ប្រទេសថៃបានកើនឡើងហើយប្រជាជនបានជំពាក់បំណុលច្រើនតែអត់មានលទ្ធភាពសងបំណុលទៅធនាគារនិងមីក្រូហិរញ្ញវត្ថុនៅក្នុងប្រទេសថៃអញ្ចឹងសម្ពាធពីប្រជាជនថៃអ្នករកស៊ីនៅក្នុងប្រទេសថៃបានដាក់សម្ពាធទៅរដ្ឋាភិបាលថៃ
នៅក្នុងការបិទព្រំដែនជាមួយកម្ពុជាគឺបន្ទោសរដ្ឋាភិបាលថៃតែម្ដងអញ្ចឹងដើម្បីបិទបាំងការពារនៅគេហៅថារឿងអាក្រក់របស់ខ្លួននឹងអំពើដែលខ្លួនបានធ្វើមុនមកលើកម្ពុជាបែរជាបដិទ្ធព័ត៌មានថាកម្ពុជាចង់ចរចាបើកព្រំដែនកម្ពុជាសុំបើកព្រំដែនហើយខ្លួនឯងដាក់ជាប់នៅលក្ខខណ្ឌ1 2 3 4 5អីចឹងទៅតែតាមពិតកម្ពុជាមិនដែលបានស្នើសុំនិងមិនដែលបានសុំបើកព្រំដែនជាមួយនឹងប្រទេសថៃតតែសោះហើយការលើកឡើងរបស់សម្ដេចតេជោគឺបញ្ជាក់ពីជំហរនយោបាយគោលនយោបាយរបស់កម្ពុជាហើយក៏ដូចជាព័ត៌មានដើម្បីប្រាប់ទៅប្រជាជនកម្ពុជាឲ្យដឹងច្បាស់ថាកុំឲ្យចាញ់បោកកុំឲ្យផន់ច្រឡំនឹងសារព័ត៌មានថៃមួយចំនួនដែលយកឈ្មោះរបស់សម្ដេចយកទៅសរសេរយកទៅផ្សាយហើយយកទៅនិយាយឲ្យកម្ពុជាប្រជាជនកម្ពុជាយល់ច្រឡំថាយើងកម្ពុជាជាអ្នកទៅសុំបើកព្រំដែនជាមួយគេយើងអត់ដែលបានសុំទេចំណុចហ្នឹងជាការពិតនេះគ្រាន់តែជាសមរភូមិចិត្តសាស្ត្រមួយដែលថៃចង់ធ្វើចំពោះកម្ពុជាព្រោះយើងអាចនិយាយបែបដូចនេះបានជួនកាលការចុះផ្សាយខ្លះគ្មានប្រភពទេប៉ុន្តែបែរជាទាញមកថារដ្ឋាភិបាលកម្ពុជាឬក៏ថ្នាក់ដឹកនាំកម្ពុជាស្នើសុំបើកច្រកឲ្យដូចជាករណីនេះជាដើមយើងឃើញច្រើនមែនទែនគឺសារព័ត៌មានថៃ2ធំចា៎ទី1 The Nation of Thailand ទី2គឺខៅសូតនឹងតែម្ដងគឺច្រើនតែបដិទ្ធព័ត៌មានរឿងបញ្ហាព្រំដែននឹងហើយយកឈ្មោះសម្ដេចតេជោយកមកភ្ជាប់ជាមួយដែលយើងដឹងហើយថានៅក្នុងប្រទេសកម្ពុជារបស់យើងសម្ដេចតេជោលោកគឺជាអគ្គមគ្គទេសដ៏ធំដ៏រឹងមាំសម្រាប់ជាទំនុកចិត្តសម្រាប់ជាការជឿជាក់របស់ប្រជាជនកម្ពុជាទូទាំងប្រទេសមិនថានៅក្នុងប្រទេសនិងក្រៅប្រទេសទេនៅលើស្ថានភាពនយោបាយបញ្ហាទំនាស់បញ្ហាព្រំដែនជាមួយនឹងប្រទេសថៃនេះគឺសម្ដេចតេជោជាតួអង្គដ៏សំខាន់នៅក្នុងការពូតផ្ដុំនឹងជាគ្រឹះនៃខឿនការពារជាតិអញ្ចឹងគេហាក់ដូចជាយកឈ្មោះសម្ដេចតេជោនឹងយកទៅលួចយកទៅប្រើប្រាស់លួចយកទៅវាយប្រហារដើម្បីធ្វើឲ្យបែកទំនុកចិត្តរវាងប្រជាជនកម្ពុជាជាមួយនឹងរដ្ឋាភិបាលអានេះហើយដែលខ្ញុំឃើញថាជាទុច្ចរិតភាពនៃសារព័ត៌មាននៅក្នុងប្រទេសថៃបង្កើតព័ត៌មានមិនពិតបង្កើតព័ត៌មានដែលប៉ះពាល់ដល់កិត្តិយសឈ្មោះរបស់ថ្នាក់ដឹកនាំនៃប្រទេសមួយយកមកបំរើព័ត៌មានទុច្ចរិតរបស់ខ្លួនដើម្បីជាយុទ្ធសាស្ត្រដើម្បីគ្របដើម្បីទប់ស្កាត់ភាពបះបោរភាពមិនទុកចិត្តរបស់ប្រជាជនខ្លួនឯងលើរដ្ឋាភិបាលខ្លួនឯងតែខ្លួនឯងអត់មានលទ្ធភាពដោះស្រាយដោយសារប្រជាជនខ្លួនឯងគឺបុកខ្លាំងរុកខ្លាំងហើយអ្នកសេដ្ឋកិច្ចអ្នករកស៊ីក្នុងប្រទេសថៃគេកំប្លែនខ្លាំងអីខ្លាំងមកយកឈ្មោះរបស់ថ្នាក់ដឹកនាំកម្ពុជាទៅលោកឡំនឹងរឿងទុច្ចរិតភាពនៃសារព័ត៌មានរបស់ខ្លួនចាអរគុណលោករដ្ឋានៅក្នុងសប្តាហ៍នេះដែលបានលើកឡើងហើយជាពិសេសគឺយើងឆ្លើយតបនឹងព្រឹត្តិការណ៍សង្គមនយោបាយប្រចាំសប្តាហ៍របស់ BTV ឆ្លើយតបទៅនឹងការចុះផ្សាយរបស់សារព័ត៌មានថៃហើយលើកឡើងជុំវិញបញ្ហាចំនួនព្រំដែនដែលមកដល់ពេលនេះយើងរំពឹងថានឹងការអនុវត្តឲ្យបានមានប្រសិទ្ធភាពនៅកិច្ចព្រមព្រៀងសន្តិភាពដែលមានជាមួយគ្នាដើម្បីឲ្យមានសន្តិភាពជាអចិន្ត្រៃយ៍សម្រាប់ប្រទេសទាំងពីរតែយើងរំពឹងបែបដូចនេះចង់ឃើញបែបដូចនេះប៉ុន្តែអាស្រ័យទៅលើការអនុវត្តរបស់ថៃដែរព្រោះកម្ពុជាបានបង្ហាញពីចំហរបស់ខ្លួនសំខាន់ថៃគួរតែត្រូវតែចាំមែនគួរតែណាត្រូវតែអនុវត្តជាមួយនឹងកម្ពុជាដូចគ្នាដែរចាអរគុណលោករដ្ឋាជាថ្មីម្ដងទៀតទូរទស្សនិកជនជាទីមេត្រីអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកនៅក្នុងសប្តាហ៍នេះនៅកិច្ចសម្ភាសន៍រវាងនាងខ្ញុំជាមួយនឹងលោកសួនសេរីរដ្ឋាប្រធានក្រុមប្រឹក្សាភិបាលនៃវេទិកាសន្តិភាពកម្ពុជាដែលឆ្លើយតបទៅនឹងការចុះផ្សាយរបស់សារព័ត៌មានថៃនៅក្នុងកម្មវិធីការពិតហើយយើងនៅតែបន្តតាមដាននិងបង្ហាញជូនលោកអ្នកពាក់ព័ន្ធទៅនឹងការពិតជាក់ស្ដែងហើយនឹងការលើកឡើងពីអ្នកតាមដានរបស់យើងនៅបញ្ហាសង្គមនយោបាយនេះពីព្រោះថាយើងបានតាមដានយ៉ាងច្បាស់រាល់ការចុះផ្សាយនៅសារព័ត៌មានរបស់ភាគីថៃដែលការចុះផ្សាយទាំងអស់នោះគឺពិបាកនៅក្នុងការជឿជាក់ណាស់ហើយយើងក៏បកស្រាយជូនទៅដល់ប្រជាពលរដ្ឋកម្ពុជាឲ្យបានជ្រាបគឺជឿជាក់ទៅលើរាជរដ្ឋាភិបាលនិងសារព័ត៌មានដែលចុះផ្សាយពីកម្ពុជារបស់យើងគឺសារព័ត៌មានដែលចេញពីប្រភពច្បាស់លាស់ពីរាជរដ្ឋាភិបាលក៏ដូចជាក្រសួងស្ថាប័ននិងសារព័ត៌មានធំៗដែលបានចុះផ្សាយនោះគឺលោកអ្នកអាចជឿជាក់បានប៉ុន្តែចំពោះការចុះផ្សាយមួយចំនួនតាមបណ្ដាញសង្គមដែលមិនមានប្រភពច្បាស់លាស់គឺបងប្អូនសូមពិចារណាឲ្យបានច្បាស់មុននឹងការជឿពីព្រោះថានេះគឺជាចំណុចមួយដែលយើងពិបាកនៅក្នុងការជឿចំពោះសារព័ត៌មានខ្លះដែលគាត់ស្រង់នៅសម្ដីឬក៏ស្រង់នៅប្រភពពីប្រទេសថៃមកហើយប្រភពទាំងអស់នោះគឺជាប្រភពដែលคล้ายៗយើងអាចនិយាយថាคล้ายៗគឺជាការបំភាន់មតិរបស់សាធារណជនហើយធ្វើឲ្យយើងបំបែកបំបាក់ការជឿជាក់ឬក៏ស្មារតីនៃការរួបរวมសាមគ្គីរបស់កម្ពុជាជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាអរគុណជាថ្មីម្ដងទៀតនៅក្នុងការទស្សនានៅក្នុងសប្តាហ៍នេះជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលាទាំងម៉ោងដដែលគណៈនេះនាងខ្ញុំពៅរក្សារួមទាំងភ្ញៀវកិត្តិយសសូមអរគុណនិងសូមគោរពលា